នៅពេលលែងលះតើប្តីឬប្រពន្ធជាអ្នកមានសិទ្ធិគ្រប់គ្រងកូនប្តីប្រពន្ធដែលមានបំណងលែងលះគ្នាត្រូវធ្វើការលែងលះតាមផ្លូវតុលាការដោយការដាក់ពាក្យបណ្ដឹងឬពាក្យសុំក្នុងករណីដែលមានកូនជាអនិច្ចជនអាយុក្រោម18ឆ្នាំតុលាការត្រូវសម្រេចអំពីសិទ្ធិអ្នកគ្រប់គ្រងកូនប្តីឬប្រពន្ធជាអ្នកមានសិទ្ធិគ្រប់គ្រងកូនដែលភាសាច្បាប់ហៅថាអ្នកមានអំណាចមេបាតាមការព្រមព្រៀងរបស់ប្តីប្រពន្ធឲ្យប្តីឬប្រពន្ធជាអ្នកគ្រប់គ្រងកូនករណីដែលប្តីប្រពន្ធមិនព្រមព្រៀងគ្នាតុលាការនឹងកំណត់ប្តីឬប្រពន្ធជាអ្នកគ្រប់គ្រងកូនដោយផ្អែកលើប្រយោជន៍របស់កូនដើម្បីកំណត់យកឪពុកឬម្ដាយតុលាការត្រូវធ្វើការវាយតម្លៃសមត្ថភាពក្នុងគ្រប់គ្រងអាយុសុខភាពរបស់ឪពុកម្ដាយស្ថានភាពសេដ្ឋកិច្ចប្រាក់ចំណូលមុខរបរចំណេះដឹងទំនាក់ទំនងល្អវាងកូននិងឪពុកឬកូននិងម្ដាយស្ថានភាពរបស់កូនតើកូនចង់រស់នៅជាមួយអ្នកណាករណីប្តីប្រពន្ធលែងលះគ្នាពេលកូននៅក្នុងផ្ទៃច្បាប់កំណត់ថាម្ដាយជាអ្នកគ្រប់គ្រងកូនអ្នកមានអំណាចមេបាប៉ុន្តែក្រោយពីកូនកើតមកតុលាការអាចកំណត់ឪពុកឬម្ដាយជាអ្នកគ្រប់គ្រងកូនតាមការព្រមព្រៀងឬផលប្រយោជន៍របស់កូន